ទីតាំងរ៉ែមីអនាធិបតីស្ថិតក្នុងភូមិត្រង់តេះឃុំត្រង់តេះស្រុកពេជ្រីដាត្រូវបានអាជ្ញាធរដឹកនាំដោយលោកសូសុកវិជ្ជាប្រធានអាជ្ញារងអមសាលាដំបងខេត្តនិងលោកជំទាវអាស៊ីសុគន្ធារីអភិបាលរងខេត្តចុះបង្ក្រាបការពីថ្ងៃម្សិលមិញការចុះបង្ក្រាបគេក៏ឃើញមានការចូលរួមពីលោកជេងសូរិយាមេបញ្ជាការរងកងរាជអាវុធហត្ថលោកសាន់ដារិតប្រធានមន្ទីររ៉ែនិងធម្មពលលោកប៉ែនផល្លីនាយកការិយាល័យសេដ្ឋកិច្ចនិងលោកយឹមបានមេ
ទោះជាយ៉ាងណាក៏ដោយមនុស្សទាំង៦នាក់ត្រូវបានអនុញ្ញាតឲ្យធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាព រួចក៏ដោះលែងឲ្យត្រឡប់ទៅវិញចំណែកវត្ថុតាងត្រូវយកទៅរដ្ឋាភិបាលទុកនៅមន្ទីរ៉ែនិងធម្មពលកែតនិងធម្មពលខេត្តដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការ